ជំរាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវាយោជាទីគោរពលោកស្រីនាងកញ្ញាដំណើរការកម្មវិធីព័ត៌មានរយៈពេលមួយម៉ោងនេះគឺមានវត្តមាននឹងខ្ញុំអូនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយហើយមុននឹងជូនព័ត៌មានពុស្ដានៅថ្ងៃនេះខ្ញុំសូមជូនចំណងជើងព័ត៌មានសំខាន់ៗជាមុនសិន កម្ពុជាបង្កពុទ្ធកណ្ដុលដែលជាហិតរុកមិនបានជោគជ័យក្នុងដំណាក់កាលទី1ដោយឡែកមេធាវីលោកហ៊ុនសែនសង្ឃឹមឈ្នះក្តីខណៈដែលមេធាវីលោកសំរៀងស៊ីគ្មានសង្ឃឹមកម្ពុជាទទួលស្គាល់ទីផ្សារទេសចរអឺរ៉ុបជាប្រភពដ៏មានសក្តានុពលចំណែកឯចំណងជើងព័ត៌មានអន្តរជាតិវិញតៃវ៉ាន់បង្ហាញរបាយការណ៍យោធារបស់ទប់ទល់នឹងការកើនឡើងយោធាចិនអាមេរិកបញ្ជូននាវាដឹកជញ្ជូនហោះមកដល់កូរ៉េខាងត្បូងចូលរួមសមយុទ្ធ ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM មេធាវីការពីក្តីឲ្យរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសង្ឃឹមឈ្នះក្តីលើលោកសំរៀងស៊ីករណីដែលចោទប្រកាន់ថារាជរដ្ឋាភិបាលបានរៀបចំឃាតកម្មលើលោកកែមលីខណៈដែលមេធាវីការពីក្តីឲ្យលោកសំរៀងស៊ីអេណេវិញមិនមានសង្ឃឹមសូមបញ្ជាក់ស្ដាប់សេចក្តីរាយការណ៍ពីសេងបារាំង សវនកម្មជំនុំជម្រះពេញមួយព្រឹកចៅក្រុមជំនុំជម្រះសាលាដំបូងរាជធានីភ្នំពេញបានលើកពេលប្រកាសសារក្រុមនៃសំណុំរឿងលោកសំរៀងស៊ី ចំពោះករណីចោទរីរដ្ឋាភិបាលថាបានរៀបចំឃាតកម្មលើលោកកែមលីនៅថ្ងៃទី30ខែមីនាឆ្នាំ2017ខាងមុខនេះមេធាវីការពីក្តីឲ្យរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកគីតិចសង្ឃឹមថានឹងឈ្នះក្តីបន្ទាប់ពីខ្លួនបានបង្ហាញភស្តុតាងនិងខ្សែអត្តសម្លេងនៅចំពោះមុខចៅក្រុមជំនុំជម្រះសាលាដំបូងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី17ខែមីនានេះជុំវិញការប្តឹងលោកសំរង្ស៊ី ថាបានបរិហាគេរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកនៅពីក្រោយខ្នងនៃការបាញ់សម្លាប់លោកកែមលីខ្ញុំជឿជាក់ថាឆ្លងកាត់សាវនាការនេះតុលាការនឹងសម្រេចប្រន្ទាទោសលោកសំរង្ស៊ីតាមផ្លូវច្បាប់រីឯមេធាវីការពីក្តីឲ្យលោកសំរង្ស៊ីលោកសំសុគងវិញហាក់មិនមានសង្ឃឹមឈ្នះក្តីប៉ុន្មាននោះទេដោយថាប្រហែលជាចៅក្រុមជំនុំជម្រះសាលាដំបូងរាជធានីភ្នំពេញនឹងកាត់ទោសទៅលើកូនក្តីរបស់លោកឲ្យចាញ់ ប៉ុន្តែនៅក្នុងសាវនាការសួរដេញដោលោកសំសុគងបានអះអាងថាកូនក្តីរបស់លោកមិនបានប្រព្រឹត្តដោយការចោទប្រកាន់នោះទេសម្រាប់អ្វីដែលជាលទ្ធផលដែលយើងរំពឹងទុកនោះហើយជាមិនមានបានដូចដំណរដែលយើងគិតថាហើយជាតុលាការអាចនឹងមិនទម្លាក់បទចោទលើកូនក្តីហើយគេអាចមានការកាត់ទោសលើកូនក្តីរបស់ខ្ញុំបានគូជំរាបជូនថាការពីដើមខែសីហាឆ្នាំ2016លោកគីតិច មេធាវីការពីក្តីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់ពាក្យប្តឹងលោកសំរង្ស៊ីចំពោះករណីចោទរាជរដ្ឋាភិបាលថាបានរៀបចំឃាតកម្មលើលោកកែមលីដែលបានផ្ដល់បទសម្ភាសន៍ឲ្យវិទ្យុអស៊ីសេរីនិងបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ក្រៅពីប្តឹងលោកសំរង្ស៊ីនាពេលនោះលោកមេធាវីគីតិចក៏បានដាក់ពាក្យប្តឹងលោកស្រីថាក់ឡានី សមាជិកប្រសិទ្ធិភាពមកពីគណៈបកសំរង្ស៊ីចំពោះការចោទប្រកាន់ថាលោកហ៊ុនសែនសម្លាប់លោកកែមលីផងដែរនៅក្នុងបណ្ដឹងនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានទីមទាសំណងជំងឺចិត្តលោកសំរង្ស៊ីនិងលោកស្រីថាក់ឡានីចំនួន100រៀលដែរ លោកសុនឆៃដែលជាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិសង្ឃឹមថារដ្ឋាភិបាលនឹងមានការសម្រួលក្នុងការដោះលែងមន្ត្រីសិទ្ធិមនុស្សទាំង4រូបនិងមន្ត្រីខុសច្បាប់មួយរូបផងឲ្យមានសេរីភាពក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីខាងមុខនេះក្តីរំពឹងនេះគឺធ្វើឡើងខណៈដែលលោកសុនឆៃបានចុះទៅសួរសុខទុក្ខមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងតែជាប់នៅពន្ធនាគារព្រៃសរនាថ្ងៃទី15ខែមីនាព័ត៌មាននេ
លោកសុនឆៃបានប្រកាសថាលោកនឹងចូលរួមសមយុទ្ធជាតិវាយូអេហ្វអឹមនៅថ្ងៃទី15ខែមីនានេះលោកសុនឆៃតំណាងរាជគណៈបកសង្គ្រោះជាតិបានអំពាវនាវឲ្យរដ្ឋាភិបាលពិចារណាក្នុងការដោះលែងមន្ត្រីសិទ្ធិមនុស្សទាំង 4 រូបនិងមន្ត្រីគយច្បាប់មួយរូបដែលកំពុងជាប់ពន្ធនាគារដោយសារតែបញ្ហានយោបាយ លោកសុនឆៃមានប្រសាសន៍ប្រាប់ដល់អ្នកសារព័ត៌មានថាលោកអំពីនីវឲ្យមានការជជែកគ្នាជួយសម្រួលឲ្យអ្នកទាំងនោះបានឆាប់ចេញពីពន្ធនាគារហើយរឿងនេះលោកមើលឃើញថាទាំងរដ្ឋាភិបាលនិងរឿងនយោបាយគឺសុទ្ធតែមិនទទួលបានផលចំណេញនោះទេដូច្នេះលោកជឿជាក់ថាក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរខាងមុខនេះរដ្ឋាភិបាលនឹងរកវិធីដើម្បីបន្ធូរបន្ថយទោសឬលើកលែងទោសដល់អ្នកទាំងនោះ
ពីវិធីផងដែរថាឲ្យមានការជជែកគ្នាជួយសម្រួលទៅដើម្បីឲ្យយ៉ាងម៉េចឲ្យបានគាត់បានចាប់ចេញមកហើយខ្ញុំក៏ជម្រាបគាត់តាមត្រង់ដែរថាពួកគាត់ជាប់ពន្ធនាគារនេះថាវាជារឿងអកុសលតែម្ដងវាមិនត្រឹមត្រូវតាមច្បាប់អីទេគឺបញ្ហានយោបាយហើយគាត់ជាប់ក៏យូរពេកហើយដែរទេ ព្រោះតែដល់ពេលចែងទៅវិញហើយប្រគល់តែមាននីតិវិធីអីមួយខ្ញុំជឿថាវាមានដោះស្រាយដោយមិនចាំបាច់រងចាំការចរចារបស់គណៈបកប្រមាណដែរការរៀបរៀងរដ្ឋាភិបាលអាចរកឱកាសណាមួយបង្ជួយឆ្នាំជាតិខាងមុខនេះរោគវិធីដើម្បីនឹងថយចុះឬក៏លើកលែងទោសឲ្យគាត់ទៅមន្ត្រីសិទ្ធិមនុស្សអាត់ហុកនិងមន្ត្រីគយច្បងទាំង 5 រួមទាំងអគ្គលេខាធិការរងគយច្បងលោកនីចារ្យាអ្នកទាំង 5នាក់ត្រូវបានតុលាការចោទប្រកាន់ពីបទសោកប៉ាន់សាក់សីនិងសំគំនិតក្នុងអំពើសោកប៉ាន់សាក់សីក្នុងសំណុំរឿងក្តីសញ្ជាកម្មរបស់នាងខំច័ន្ទតារាទីហៅស្រីមុំជាមួយនឹងលោកកឹមសុខាបច្ចុប្បន្នជាប្រធានគណៈបកសង្គ្រោះជាតិសូមបញ្ជាក់ផងដែរថាតើតោងទៅនឹងបញ្ហានេះក៏លោកមកអ្នកនាំពាក្យរដ្ឋាភិបាលក៏ដូចជាគណៈបកប្រជាជនកម្ពុជាធ្លាប់បានបញ្ជាក់ថាសំណុំរឿ
ហើយក្នុងនោះគឺមានសត្វកណ្ដុលចំនួន15ក្បាលបងវឹកបានជោគជ័យក្នុងដំណាក់កាលទី1នេះបើតាមការបញ្ជាក់ពីលោករហេរតនាដែលជានាយកមជ្ឈមណ្ឌលសកម្មភាពកំចាត់មីនកម្ពុជាលោកហេរតនាបានអះអាងថាពូជសត្វកណ្ដុលនេះមានអត្ថប្រយោជន៍ក្នុងសកម្មភាពហត់និងរុករកមីនហើយបើសិនជាក្រុមការងារលោកតេស្តបានជោគជ័យអាជ្ញាធរនឹងបង្កាត់ពូជសត្វកណ្ដុលដែលចេះហត់រុកមីនបន្ថែមទៀតផងដែរ លោកនេះស្ដាប់ជុំតាមអ្នករៀបចំកម្មវិធីបុណ្យសពបានឯងថាសពរបស់លោកសុកអាននឹងត្រូវបូជានៅថ្ងៃអាទិត្យទី15ខែមីនានៅទីឈាបនដ្ឋានពុកវត្តបន្ទុំវតីលោកសុកអានអបនិយមរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពកាលពីម៉ោង 6:30 នាទីល្ងាចថ្ងៃទី15មីនានៅឯរដ្ឋធានីប៉េកាំងប្រទេសចិនរដ្ឋាភិបាលកម្ពុជាបានចំណាយថវិកាចំនួន3000លានរៀលស្មើនឹងប្រមាណ73ម៉ឺនដុល្លារដ
ក្រុមហ៊ុនចិននៅពេលកន្លងទៅត្រូវបានប្រជាប្រិយជនយ៉ាងខ្លាំងជុំវិញការសាងសង់គ្មានគុណភាពជាងណាក្តីអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនលោកវ៉ាសឹមសូរិយាបាននិយាយថាផ្លូវលេខ6អាននេះក្រសួងមិនទាន់បានធ្វើពិធីប្រគល់ទទួលជាផ្លូវការនៅឡើយទេលោកបញ្ជាក់ថាក្រោយពីចប់សពលភាពចាប់ពីឆ្នាំក្រោយទៅប្រសិនបើនៅតែមានការខូចខាតទៀតនោះក្រុមហ៊ុននឹងត្រូវសាងសង់ឡើងវិញសូមបញ្ជាក់ស្ដាប់ការលើកឡើងរប
ជាប្រសាសន៍របស់លោកវ៉ាស៊ីមសូរិយាដែលលើកឡើងពាក់ព័ន្ធទៅនឹងផ្លូវជាតិលេខ 6A ថាផ្លូវជាតិលេខ 6A នេះអាចនឹងធ្វើឡើងវិញបើសិនមួយឆ្នាំក្រោយនៅមានការខូចខាត
ចំណែកឯព័ត៌មានសេដ្ឋកិច្ចឯណេះវិញកម្ពុជាបានចាត់ទុកទីផ្សារទេសចរអឺរ៉ុបជាប្រភពទីផ្សារអាទិភាពដ៏មានសក្តានុពលមួយរបស់កម្ពុជាក្នុងពិធីពិព័រណ៍ទេសចរពិភពលោកឆ្នាំ2017នៅឯប្រទេសអាល្លឺម៉ង់កម្ពុជាបានធ្វើបទអន្តរកម្មនិងចែករំលែកបទពិសោធន៍ល្អៗទាក់ទងទៅនឹងការខិតខំប្រឹងប្រែងនិងការលើកទឹកចិត្តរបស់ក្រសួងទេសចរកម្ពុជាដើម្បីទាក់ទាញភ្ញៀវទេសចរនិងវិនិយោគិនមកទស្សនានិងវិនិយោគនៅកម្
ជាក្នុងពិធីពិព័រណ៍ទេសចរពិភពលោកឆ្នាំ2017នៅរដ្ឋធានីបែកឡាំងសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ពីថ្ងៃទី8ដល់ថ្ងៃទី12មិនិនាដែលជាពិព័រណ៍ទេសចរដ៏ធំបំផុតនៅលើពិភពលោកជាវេទិកាជួបជុំនៃប្រមុខថ្នាក់ដឹកនាំទេសចរអង្គការទេសចរពិភពលោកអ្នកជំនាញទេសចរអ្នកសារព័ត៌មានអន្តរជាតិនិងប្រតិបត្តិការទេសចរសរុបប្រមាណ 10,000,000 ប្រទេសដែលកម្ពុជាបានផ្សព្វផ្សាយទៅកាន់ពិភពលោកជាពិសេសទីផ្សារអឺរ៉ុបដើម្បីទាក់ទាញភ្ញៀវទេសចរនិងវិនិយោគិនមកទស្សនានិងវិនិយោគនៅកម្ពុជាកាន់តែច្រើនឡើងថែមទៀតប្រទេសកម្ពុជាបានចាត់ទុកទីផ្សារទេសចរអឺរ៉ុបជាប្រភពទីផ្សារអាទិភាពដ៏មានសក្តានុពលមួយរបស់កម្ពុជា នៅឆ្នាំ2016បានទទួលភ្ញៀវទេសចរ1,235លានអ្នកជាមួយនឹងកំណើន3.9%លើសពីមធ្យមភាគក្នុងរយៈពេល7ឆ្នាំចុងក្រោយបើទោះជាពិភពលោកកំពុងជួបប្រទះនឹងភាពមិនច្បាស់លាស់ការគម្រាមកំហែងពីភេរវកម្មភាពអត់ការងារធ្វើនិងការហាមឃាត់សេរីភាពធ្វើដំណើរក៏ដោយ អគ្គលេខាធិការទេសចរពិភពលោកបានបញ្ជាក់ថាមនុស្សក្នុងពិភពលោករស់នៅក្នុងសក្តារាជនៃការធ្វើដំណើរហើយវិស័យទេសចរបានបើកបេះដូងនិងផ្នត់គំនិតរបស់យើងទាំងអស់គ្នាដោយធ្វើការផ្លាស់ប្តូរពិភពលោកឲ្យមានការយោគយល់គ្នាវឌ្ឍនភាពនិងសន្តិភាពនិងជាវិស័យឈានមុខមួយក្នុងផែនការអភិវឌ្ឍប្រកបដោយនិរន្តរភាពឆ្នាំ2030របស់អង្គការសហប្រជាជាតិ លោកស៊ូម៉ារ៉ារដ្ឋលេខាធិការក្រសួងទេសចរដែលបានទៅចូលរួមក្នុងពិធីដ៏ធំនេះបានធ្វើបទអន្តរាគមន៍និងចែករំលែកបទពិសោធន៍ល្អៗតាក់ទងនឹងការខិតខំប្រឹងប្រែងនិងលើកទឹកចិត្តរបស់ក្រសួងទេសចរកម្ពុជាដល់វិស័យឯកជនឲ្យគិតគូរដល់ភាពស្អាតនិងបៃតងព្រមទាំងជួនជ័យលាភីដល់ប្រតិបត្តិការទេសចរដែលមានស្នាដៃល្អក្នុងការលើកស្ទួយដល់បរិស្ថាននិងចូលរួមក្នុងសង្គម ដោយឡែកក្រុមរដ្ឋមន្ត្រីទេសចរអាស៊ានក៏បានរួមគ្នាធ្វើការប្រកាសអំពីយុទ្ធនាការផ្សព្វផ្សាយក្រោមពាក្យស្លោកទស្សនាអាស៊ានខួបទី50និងសហការគ្នារៀបចំការសម្ដែងសិល្បៈរួមគ្នានៅក្នុងពលលាប្រទេសនីមួយៗក្នុងការផ្សព្វផ្សាយពីសក្តានុពលទេសចរនិងវប្បធម៌សម្បូរបែបក្នុងតំបន់អាស៊ាននិងការតភ្ជាប់អាស៊ានជាគោលដៅទេសចរតែមួយ នាឱកាសនោះដែរកម្ពុជាក៏បានធ្វើការប្រកាសអំពីពិព័រណ៍ទេសចរអន្តរជាតិកម្ពុជាដែលនឹងគ្រោងធ្វើឡើងនៅទីក្រុងសៀមរាបអង្គរពីថ្ងៃទី12ដល់ថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2017ខាងមុខ បន្តមកតាមដានអំពីព័ត៌មានជាតិមួយទៀតគឺពាក់ព័ន្ធទៅនឹងអាកាសធាតុយោងតាមការព្យាករណ៍អាកាសធាតុចាប់ពីថ្ងៃទី12ដល់ថ្ងៃទី23ខែមីនាឆ្នាំ2017របស់ក្រសួងធនធានទឹកនិងអូតូនិយមបានឲ្យដឹងថាភ្លៀងកក់ខែនៅតែបន្តធ្លាក់តាមបណ្ដាខេត្តនានាដូចជាខេត្តពោធិ៍សាត់បាត់ដំបងប៉ៃលិនបន្ទាយមានជ័យសៀមរាបកំពង់ធំព្រៃវែងព្រះវិហារឧត្តរមានជ័យកំពង់ចាមត្បូងឃ្មុំក្រចេះមណ្ឌលគិរីនិងខេត្តកោះកុង ក្រសួងធនធានទឹកនិងអូតូនិយមកម្ពុជាក៏បានអំពាវនាវដល់ប្រជាពលរដ្ឋឲ្យប្រុងប្រយ័ត្នចំពោះបាតុភូតដែលមានផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលអាចកើតមានឡើងនៅពេលមេឃរកកលភ្លៀងព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ไต้หวันกดจะจองไปคลุ้นจนไปจันมันจองถัดกล้ามการกรุบกรองระบาดจันเตก็ปัตย์จันบานประกาศดักคาดมันเอาไต้หวันไปคลุ้นเลยจันนักด้อยไต้หวันบานพิยิมกรุบมิชูบายปีเซคือปุงเรืองวิสัยยุทธีดำเนินตบตลกาคุมเรียมกลมแห้งปีจันสมัญชินดับสกเรริกาปีเป็นเพลง
ไต้หวันបានបង្ហាញរបាយការណ៍ស្តីពីយុទ្ធសាស្ត្រការពារជាតិថ្មីរបស់ខ្លួនដោយបដិញ្ញានិងពង្រឹងសមត្ថភាពការពារជាតិដើម្បីប្រឆាំងការកាន់ឡើងនៅវិស័យយោធារបស់ចិនไต้หวันបានពិនិត្យលើវិស័យការពារជាតិរាល់4ឆ្នាំម្ដងហើយបានបង្ហាញទៅសភាការពារថ្ងៃទី16មីនា នេះជាលើកដំបូងដែលไต้หวันបានរាយការណ៍ទៅសភាគិតតាំងពីប្រធានាធិបតីថ្មីលោកស្រីសៃអ៊ីវិនមកពីគណៈបកគាំទ្របជាធិបតេយ្យស្បាត់ចូលកាន់តំណែងកាលពីខែឧសភាឆ្នាំមុនរបាយការណ៍បាននិយាយថាចិនមិនបានបោះបង់ចោលលទ្ធភាពនៃការប្រើប្រាស់កម្លាំងប្រឆាំងនឹងไต้หวันទេចិនបានបង្កើនការចំណាយលើវិស័យការពារជាតិរបស់គេយ៉ាងឆាប់រហ័សចំណាយលើការធ្វើទំនើបកម្មសម្ភារៈយោធា ចិនក៏មានសមត្ថភាពដើម្បីបិទផ្លូវไต้หวันរួចទៅហើយនឹងចង់ត្រួតត្រាលើកោះមួយទៀតទន្ទឹមនឹងការកើនឡើងសមត្ថភាពយោធាចិនរបាយការណ៍ស្ដីពីយុទ្ធសាស្ត្រការពារជាតិไต้หวันបានបង្ហាញពីការបំពាក់អាវុធថ្មីៗទំនើបៗដូចជាប្រភេទយន្តហោះចម្បាំងបំបាំងកាយយន្តហោះដែលប្រព័ន្ធរ៉ាដាពិបាកចាប់សញ្ញាបានជាដើមអាជ្ញាធរไต้หวันក៏សន្យាដោះស្រាយបញ្ហាសង្គ្រាមតាមប្រព័ន្ធអ៊ីនធឺណិតផងដែរក្រៅពីនេះនឹងមានកម្មវិធីស
ដោយសារតែរឿងផ្សេងទៀតជំរុញការគ្រប់គ្រងដោយវិស័យសេដ្ឋកិច្ចតៃវ៉ាន់ជាដើមសូមបញ្ជាក់ថាក្នុងរបាយការណ៍បានកត់សម្គាល់ពីចិននៅតែរក្សាផលប្រយោជន៍ក្នុងការត្រៀមយោធានិងកំពុងគម្រាមកំហែងផ្នែកយោធាដោយប្រើយន្តហោះចម្បាំងនិងនាវាចម្បាំងដូច្នេះរដ្ឋាភិបាលរបស់លោកស្រីសៃអ៊ីវិននឹងពិនិត្យមើលឡើងវិញឲ្យបានឆាប់បំផុតដែរនៅយុទ្ធសាស្ត្រការពារជាតិថ្មីរបស់តៃវ៉ាន់ រដ្ឋមន្ត្រីការបរទេសអាមេរិកលោករិចធីលីសិនបានធ្វើដំណើរទៅដល់ប្រទេសកូរ៉េខាងត្បូងហើយនៅព្រឹកថ្ងៃទី15ខែមីនាក្នុងដំណើរទស្សនកិច្ចទៅកាន់តំបន់អាស៊ីបន្ទាប់ពីចាកចេញពីប្រទេសជប៉ុនលោកធីលីសិនក្រុងនឹងជួបនាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងលោកវ៉ាងឈូអានដែលបច្ចុប្បន្នជាប្រធាននាយដ្ឋមន្ត្រីស្របពេលដែលលោកស្រីប៉ាគុនហេត្រូវទម្លាក់ចេញពីតំណែងក្នុងកិច្ចជំនួបថ្នាក់ដឹកនាំទាំងពីរនិងពិភា
ហើយក៏បានបញ្ជាឲ្យកងទ័ពកូរ៉េខាងត្បូងនិងកងទ័ពអាមេរិកបានធ្វើដំណើរមកដល់កូរ៉េខាងត្បូងដើម្បីចូលរួមសមយុទ្ធប្រចាំឆ្នាំនេះជាការបង្ហាញពីការប្តេជ្ញាចិត្តដើម្បីការពារកូរ៉េខាងត្បូងពេញភ័យនៃការព័ត៌មាននេះ នាវាដឹកយន្តហោះចម្បាំងរបស់អាមេរិកបានធ្វើដំណើរមកដល់ប្រទេសកូរ៉េខាងត្បូងហើយដើម្បីចូលរួមសមយុទ្ធប្រចាំឆ្នាំរវាងអាមេរិកកូរ៉េខាងត្បូងនាវា USS Carl Vinson មានមូលដ្ឋាននៅ San Diego បានធ្វើដំណើរមកដល់មូលដ្ឋានតបជើងទឹករបស់កូរ៉េខាងត្បូងក្នុងទីក្រុងប៊ូសានកាលពីថ្ងៃទី15មីនាចន្លោះពេលដែលមានភាពតានតឹងកើតឡើងជាមួយកូរ៉េខាងជើង មានយន្តហោះជាច្រើនគ្រឿងនៅក្នុងនោះមានយន្តហោះចម្បាំងប្រភេទF-18និងឧទ្ធម្ភាគចក្រជាច្រើនគ្រឿងទៀតនៅលើនាវានោះនេះបើតាមការបញ្ជាក់ពីមេបញ្ជាការកងទ័ពអាមេរិកប្រចាំនៅកូរ៉េខាងត្បូងប្រាប់អ្នកសារព័ត៌មានលោកថាការដាក់ពង្រាយនាវាដឹកយន្តហោះចម្បាំងនេះក្នុងគោលបំណងបង្ហាញពីការតាំងចិត្តប្រទេសទាំងពីរការពារប្រទេសកូរ៉េខាងត្បូងពីការឈ្លានពានដោយគ្មានមូលហេតុ សមាជិកថាសមយុទ្ធរយៈពេល2ខែបានចាប់ផ្ដើមនៅកូរ៉េខាងត្បូងកាលពីថ្ងៃទី1មីនាដោយធ្វើឡើងក្នុងគោលបំណងដោះស្រាយជាមួយនឹងការគំរាមកំហែងផ្នែកអាវុធនុយក្លេអ៊ែរនិងមីស៊ីលរបស់កូរ៉េខាងជើងសមយុទ្ធនេះទទួលបានការឆ្លើយតបយ៉ាងចាស់ដៃពីកូរ៉េខាងជើងកូរ៉េខាងជើងកាលពីសប្ដាហ៍មុនបានបាញ់មីស៊ីល4គ្រាប់មាន3គ្រាប់ធ្លាក់ក្នុងតំបន់សេដ្ឋកិច្ចជប៉ុនយោធាអាមេរិកនិងកូរ៉េខាងត្បូងកំពុងតែប
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដោយសារតែការបោះឆ្នោតនេះបានធ្វើឡើងក្រោមការត្រួតពិនិត្យរបស់កេបានឡើយជុំវិញការធ្វើតេស្តមីស៊ីលឬក៏អាវុធនុយក្លេអ៊ែរសំបីតែបំរាមរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក៏គូរេខាងជើងមិនស្ដាប់ផងនិងផ្កើនជាញឹកញាប់ទោះរងទណ្ឌកម្មធ្ងន់ធ្ងរពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ ចឹងហើយណាមនុស្សចំនួន42នាក់បានស្លាប់បាត់បង់ជីវិតនិងជាង100នាក់ផ្សេងទៀតរងរបួសបន្ទាប់ពីមានការវាយប្រហារតាមជើងអាកាសកាលពីថ្ងៃទី16ខែមីនាទៅលើវិហារក្នុងភូមិមួយកន្លែងនៅប្រទេសសេរីខណៈមានពិធីបួងសួងនេះបើតាមការបញ្ជាក់ពីក្រុមអ្នកតាមដានសិទ្ធិមនុស្សសេរី
ការវាប្រហារតាមជើងអាកាសគេមិនទាន់ស្គាល់តាសញ្ញាជនហោះធ្វើសកម្មភាពនៅឡើយទេហើយភូមិដែលរងការវាប្រហារគឺគ្រប់គ្រងដោយក្រុមឧទ្ទាមនិងក្រុមអ៊ីស្លាមនិយមក៏ប៉ុន្តែគ្មានបព្វពួកក្រុមសកម្មប្រយុទ្ធមានវត្តមាននៅទីនោះទេបន្ទាប់ពីកាត់ហេតុក្រុមជួយសង្គ្រោះក៏បានចុះអន្តរាគមន៍ជួយយកមនុស្សចេញហើយមានជាច្រើនអ្នកកំពុងតែកប់នៅគំនរបាក់បែកនៅឡើយ សូមបញ្ជាក់ថាមនុស្សជាង3សែន2ម៉ឺននាក់បានស្លាប់ចាប់តាំងពីសង្គ្រាមកើតឡើងក្នុងប្រទេសសេរីប្រមួយឆ្នាំកន្លងមករវាងរដ្ឋាភិបាលជាមួយនឹងក្រុមប្រឆាំង កម្ពុជាធ្លាប់បាននាំយកពូជកណ្ដុលចំនួន21ក្បាលដែលចេះហិតរុកមីនមកពីតំបន់អាហ្វ្រិកដើម្បីធ្វើប្រតិបត្តិការបោសសម្អាតមីននៅកម្ពុជាហើយមកដល់ពេលនេះពូជសត្វកណ្ដុលទាំងអស់នោះត្រូវបានដាក់ចិញ្ចឹមនិងបង្វឹកដើម្បីបំសំទៅនឹងអាកាសធាតុក្នុងប្រទេសកម្ពុជាអស់មួយរយៈហើយក្នុងនោះគឺមានសត្វកណ្ដុលចំនួន17ក្បាលបង្វឹកបានជោគជ័យក្នុងដំណាក់កាលទី1នេះបើតាមការបញ្ជាក់ពីលោកហេងរតនាដែលជានាយកមជ្ឈមណ្ឌលសកម្មភ
ឬក៏ចែកចាយឲ្យបានទូទាំងប្រទេសទេមើលទៅលោកបាទ យើងនឹងតាមដានមើលនៃការវិវត្តរបស់
លោកហេនរតនាដែលចំណាយពេលលៀបដល់ពិសិទ្ធិដល់ពិសុខវិយោសូមជម្រាបលាលោកបាទអរគុណលោកហេនរតនាកញ្ញាបញ្ញមីនេះគឺជាកិច្ចសម្ភាររវាងគុនសម្បូនិងលោកហេនរតនាគឺជានាយកមជ្ឈមណ្ឌលកម្ចាត់គឺជានាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីននៅកម្ពុជាលើកឡើងអំពីកម្ពុជាបង្វឹកពូជកណ្ដុលដែលជាហិតរងមីនបានជោគជ័យក្នុងដំណាក់កាលទី 1 នៅដើមសប្តាហ៍នេះរដ្ឋាភិបាលកម្ពុជាតាមរយៈធនាគារជាតិបានប្រកាសឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់កំណត់អត្រាការប្រាក់ឥណទានមកនៅត្រឹម 10% ក្នុងមួយឆ្នាំវិញដោយគិតចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2017តទៅការកំណត់នេះត្រូវបានធនាគារជាតិបញ្ជាក់ថាដើម្បីការពារអតិថិជនពីការគិតអត្រាការប្រាក់ខ្ពស់ពេកពីគ្រឹះស្ថាន និងជំរុញការប្រើប្រាស់ឥណទានឲ្យមានប្រសិទ្ធភាពជាណាសម្រាប់អ្នកសេដ្ឋកិច្ចបានយល់ឃើញផ្ទុយគ្នាចំពោះការដាក់កម្រិតអត្រាការប្រាក់នេះតែនេះជាការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់រដ្ឋាភិបាលក្នុងការជួយកាត់បន្ថយភាពក្រីក្ររបស់ពលរដ្ឋឬអាចជាហានិភ័យដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងពលរដ្ឋវិញដែលឬយ៉ាងណាសូមអញ្ជើញលោកអ្នកនាងស្ដាប់នីតិបច្ចុប្បន្នភាពសង្គមរៀបចំជូនដោយអឿនភិរា បាទនៅតែមានការយល់ខុសៗគ្នាជុំវិញការកំណត់អត្រាការប្រាក់នេះបាទនៅតែមានការយល់ខុសៗគ្នាជុំវិញការកំណត់អត្រាការប្រាក់នេះតែនេះជាការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់រដ្ឋាភិបាលក្នុងការជួយកាត់បន្ថយភាពក្រីក្ររបស់ពលរដ្ឋឬអាចជាហានិភ័យដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងពលរដ្ឋវិញដែលឬយ៉ាងណាសូមអញ្ជើញលោកអ្នកនាងស្ដាប់នីតិបច្ចុប្បន្នភាពសង្គមរៀបចំជូនដោយអឿនភិរា បាទដើម្បីស្វែងយល់បន្ថែមទៅលើបញ្ហានេះខ្ញុំបានភ្ជាប់ទូរស័ព្ទសម្ភាសជាមួយនឹងអ្នកវិភាគសេដ្ឋកិច្ច២រូបគឺលោកកកងច័ន្ទដារ៉ារ័ត្ននិងលោកគីសេរីវត្តបាទកុំឲ្យខាតពេលច្រើនខ្ញុំសូមផ្ដើមសំណួរដំបូងទៅកាន់លោកគីសេរីវត្តបាទលោកយល់ឃើញដូចម្ដេចចំពោះការដាក់កម្រិតអត្រាការប្រាក់នេះបាទសូមជួយមក តែប្រទេសដទៃទៀតគឺអត្រាការប្រាក់វាចន្លោះពី15%ទៅ20%ក្នុងមួយឆ្នាំបើអញ្ចឹងនៅពេលដែលរដ្ឋាភិបាលបន្ថយកម្រិតដល់18%នេះមានន័យថាជាអត្រាការប្រាក់របស់វិស័យមីក្រូហិរញ្ញវត្ថុដែលស្ថិតនៅក្នុងកម្រិតទី18អញ្ចឹងជាអន្តរាគមន៍របស់រដ្ឋមួយនៅក្នុងការជួយឲ្យខ្សែដើមរបស់ជីវរដ្ឋក៏ជាក់លើមីក្រូហិរញ្ញវត្ថុនេះបានតែខ្លះដើមនេះវាចុះមកទៀតដើម្បីផលិតកម្មក៏បានប្រសើរឡើង ហើយហើយបានអញ្ចឹងដោយសារតែមីក្រូរ៉ាន់ថុកជាច្រើនគឺផ្ដោតទៅលើជាកម្ចីគ្រួសារហើយនិងកម្ចីប្រកាសកម្មបាទអញ្ចឹងគឺគោលដៅរបស់រដ្ឋាភិបាលគឺដើម្បីជួយដល់ប្រជាពលរដ្ឋដែលគាត់ធ្វើកសិកម្មនោះដើម្បីឲ្យសម្រាលបន្ទុករបស់គាត់ប៉ុន្តែតកតងទៅនឹងកសិករមួយចំនួនដែលគាត់ទៅខ្ចីបុលពីអ្នកដទៃទៀតក្រៅពីមីក្រូរ៉ាន់ថុកនេះដោយសារតែគាត់មិនមានរបស់យុទ្ធសាស្ត្រចិញ្ចឹមចឹងថាគាត់មិនមានរបស់
បាទអញ្ចឹងវាអាចមានហានិភ័យដែលទេចំពោះការខ្ចីពីពលរដ្ឋគ្នាឯងនេះបាទបាទវាមានហានិភ័យមកគឺបាទគាត់មិនតង់ទេក៏គេអាចមានអីជាហោះដែរអញ្ចឹងអ្នកដែលមានលុយអាចខ្ចីហ្នឹងគាត់អាចរងគ្រោះដែរប៉ុន្តែគាត់ក៏ត្រូវទៅតាមលើការគាត់បានការប្រាក់គួរហើយបាទនេះខ្ញុំគិតថាដូចជាមិនប៉ះពាល់ជាមួយនឹងការខ្ចីលុយអ្នកដទៃទេព្រោះអី មានលក្ខណៈពិសេសគ្នាលក្ខណៈពិសេសមួយគឺតកតទៅនឹងមានលក្ខណៈពិសេសចាំបើផ្សេងមីក្រូរបស់ថាប្រាក់ទៀតអញ្ចឹងជាពលរដ្ឋក្រីក្រគឺគាត់គ្មានលក្ខណៈពិសេសទេប៉ុន្តែគាត់អាចប្រកាសលក្ខណៈពិសេសមួយទៀតតាមលក្ខណៈខ្ចីជាក្រុមក្រុមសំខាន់ទីយើងទៅគាត់រៀបរៀងគ្នាខ្ចីដើម្បីមានអ្នកជំនាញអញ្ចឹងគាត់យកលុយនេះមិនមែនយកលុយមកចាយទេគឺយកលុយមកបង្កើតប្រាក់ចំណូលទៀតអញ្ចឹងបានគាត់អាចសម្រាប់ពីសងបានប
បាទអរគុណជាសំណួរចុងក្រោយទៅកាន់លោកកងច័ន្ទតារារដ្ឋបាទសម្រាប់លោកយល់ថាគួរតែធ្វើដោយដាច់ដើម្បីឲ្យជំនាញទាំងសងខាងបាទគឺទាំងគ្រឹះស្ថានហិរញ្ញវត្ថុក៏ដូចជាប្រជាជនក្រីក្រនោះបាទខ្ញុំជឿថាកុំដាក់ពីដានអត្រាប្រាក់នឹងគួរតែលើកទឹកចិត្តទៅដល់មីក្រូហិរញ្ញវត្ថុដែលរកស៊ីនៅជនបទតាមរយៈការកាត់បន្ថយពន្ធតែពេលការបន្ថយពន្ធនោះថ្លៃផ្គត់ផ្គង់ថោកហើយជាអត្រាការប្រាក់វាអាចថោកទីអញ្ចឹ
ដំណឹងផ្លូវការឯផ្សេងផ្សេងតងទៅនឹងផលិតផលឬក៏កសិផលរបស់អតិថិជនណាបាទដើម្បីបង្កើនប្រាក់ចំណេញដល់អតិថិជននៃមីក្រូរ៉ៃវត្ថុនឹងអាហ្នឹងມັນអាចទប់រួចបាទចំណេញទាំងអ្នកអតិថិជនក៏ដូចជាចំណេញដល់អ្នកគ្រប់គ្រងបាទបាទអរគុណមុននឹងបញ្ចប់ខ្ញុំសូមជម្រាបជូនដែរថាតកតងទៅនឹងការសម្រេចកំណត់អត្រាការប្រាក់របស់រដ្ឋាភិបាលនេះគឺភ្លាមៗបាទក៏មានការសាទរពីសំណាក់មជ្ឈដ្ឋានទូទៅផងដែរ បាទសម្រាប់លោកសំរងស៊ីដែលជាអតីតប្រធានគណៈបកប្រឆាំងនោះបានថ្លែងពីក្រៅប្រទេសថាលោកគ្រប់គ្រងការទម្លាក់អត្រាការប្រាក់10%រយតែលោកក៏ស្នើឲ្យមានការគិតគូរបន្ថែមលើទីផ្សារកសិកម្មរបស់ពលរដ្ឋដែររីឯគណៈបកប្រជាធិបតេយ្យមូលដ្ឋានវិញបានស្នើឲ្យធនាគារជាតិពិចារណាឡើងវិញចំពោះបញ្ហានេះដោយថាវិធានការនេះនឹងបង្កការលំបាកដល់ប្រជាកសិករនិងធ្វើឲ្យគ្រឹះស្ថានហិរញ្ញវត្ថុងាយខ្សែធន ហើយអ្នកជំនាញសេដ្ឋកិច្ចមួយចំនួនទៀតនឹងក៏យល់និងបារម្ភស្ដៀងទៅនឹងគណៈបកមួយនេះដែរប៉ុន្តែសម្រាប់រដ្ឋាភិបាលកម្ពុជាវិញនៅតែរក្សាចំហថាការកំណត់អត្រាការប្រាក់ត្រឹម 18% ដែលនឹងចាប់ផ្ដើមអនុវត្តពីថ្ងៃទី1ខែមេសាឆ្នាំ 2017 តទៅនេះគឺអាចជួយដោះបន្ទុកប្រជាពលរដ្ឋបានយ៉ាងច្រើនបើជាពិសេសធ្វើឲ្យជីវភាពប្រជាកសិករកាន់តែមានភាពប្រសើរឡើង លោកលោកស្រីនិងកញ្ញាទើបតែបានស្ដាប់នីតិបច្ចុប្បន្នភាពសង្គមរៀបចំជូនដោយអឿនភេរាលើកឡើងអំពីការកំណត់អត្រាការប្រាក់ 18% ជាការសង្គ្រោះឬនាំទុកដល់ពលរដ្ឋចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកំសាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់ៗមួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYO Radio នេតិមរតកវប្បធម៌ របាំកែនជារបាំប្រពៃណីរបស់ជនជាតិភាគតិចឡាវរបាំនេះបច្ចុប្បន្នត្រូវបានគេនិយមសម្ដែងឬក៏រាំលេងកំសាន្តក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរ របាំនេះភាគច្រើនរាំជាក្រុមជាក្រុមដែលមានគ្នាចាប់ពី6នាក់ឡើងទៅដែលមានជាគូរវាងបុរសនិងនារីលើពេលរាំគេបានប្រើឧបករណ៍និងកែនជាឧបករណ៍ពិសេសដើម្បីផ្លុំប្រគំជាចង្វាក់ដើម្បីជ្រាបច្បាស់ពីប្រវត្តិនៃរបាំជនជាតិមួយនេះសូមអញ្ជើញស្ដាប់ការថាទីបាយពីជែនសុចេតានៅក្នុងនាទីមរតកវប្បធម៌ ពីជនជាតិដើមភាគតិចឡាវដែលរត់ភៀសខ្លួនមកក្នុងទឹកដីកម្ពុជាក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងក្នុងសតវត្សរ៍ទី6និងទី7ឯកសារមួយចំនួនបានអះអាងថារបាំនេះពុំសូវមានអ្នកស្គាល់ប៉ុន្មានទេព្រោះត្រូវសម្ដែងម្ដងម្កាលប៉ុណ្ណោះពោលគឺសម្រាប់ឲ្យអ្នកធំមើល ឯកសារខ្លះទៀតបាននិយាយថារបាំនេះពុំត្រូវបានអនុញ្ញាតសម្ដែងឲ្យមនុស្សទូទៅមើលនោះទេគឺគេទុកសម្ដែងតែក្នុងព្រះបរមរាជវាំងប៉ុណ្ណោះសម្រាប់ព្រះមហាក្សត្រទូទាំងស្រុង
ពីភើទស្សនីយភាពខ្មែរដែលរៀបចំដោយគណៈកម្មការស្រាវជ្រាវសិល្បៈវប្បធម៌របស់ពុំនៅឆ្នាំ2003បានបញ្ជាក់ថាល្ខោនកែនមានលក្ខណៈខុសប្លែកពីល្ខោនឡាំរបស់ឡាវទម្រង់ល្ខោនកែនដែលមានលក្ខណៈប្រពៃណីជាងគឺជាប្រភេទល្ខោនគ្រឿងរាំបែបបុរាណមួយដែលអ្នកសម្ដែងសុទ្ធតែស្រីទាំងអស់ ហើយអ្នកសម្ដែងត្រូវច្រៀងនិងនិយាយដោយខ្លួនឯងដោយយកកាយវិការរបស់ល្ខោនព្រះរាជទ្រព្យដាក់ជាក្បែរបាតរបស់ខ្លួនបច្ចុប្បន្នរបាំកែនត្រូវបានគេច្នៃឲ្យក្លាយជាតន្ត្រីសម័យនិងអ្នករាំច្រៀងមានរហូតដល់12អ្នកឯណោះនៅក្នុងនោះមានស្រី6អ្នករាំអមហើយបុរស6អ្នកគឺជាអ្នកផ្លុំកែន ដំណើរគ្រឿងផ្លុំដែលមានធ្វើអំពីបំពង់ឫស្សីតូចបិទប្រអប់ជាប់គ្នាហើយកែមានប្រវែងចាប់ពី9តឹកទៅ1ម៉ែត្រ២តឹកពីស្រីកែមគេរៀបជាទីជួរហើយអម្បាតផ្លុំរបស់វាគេធ្វើអំពីប្រាក់លាយជាមួយនឹងទង់ដែងទើបមានសម្លេងពីរោះល្អវាគឺជាឧបករណ៍ដើមមួយរបស់ជនជាតិអម្បូម៉ុនខ្មែរហើយបច្ចុប្បន្ននេះបានក្លាយទៅជាឧបករណ៍តំណាងឲ្យលក្ខណៈពិសេសរបស់ជនជាតិឡាវសព្វថ្ងៃ ឧបករណ៍តន្ត្រីសម្រាប់ប្រគំនៅក្នុងរបាំកែននមានដូចជាកែនចំនួន 4 រនាតឯករនាតធុងតាខេត្រអ៊ូត្រសោត្រឆេនិងស្រាប់ជាដើមចំណែកឯសម្លៀកបំពាក់និងគ្រឿងតុបតែងវិញមានដូចជាសំពត់ចងក្បិនសូត្រឬក៏សំឡីគ្រប់ពណ៌អាវរឹបរាងដៃវែងឬក៏ខ្លីមានពាមានក្រមា ហើយពាក់ប្រដាប់ដៃប្រដាប់ជើងគ្រប់បែបដោយលក្ខខណ្ឌបុរាណដែរជួនកាលអ្នករាំត្រូវទម្លាក់សក់ជួនកាលក៏បួងសក់ឡើងលើដែលលម្អទៅដោយភួងផ្កាផ្សេងៗទៀតផង ពេលចាប់ផ្ដើមសម្ដែងរបាំកែននេះគេតែងតែនាំគ្នាធ្វើពិធីសម្ពះគ្រូដោយមានរបាំផ្សេងៗប្រហែលគ្នានឹងពិធីសម្ពះគ្រូក្នុងរបាំក្បាច់បុរាណដែររឺក៏ដូចក្នុងរបាំព្រះរាជទ្រព្យគ្រាន់តែបន្ថែមនៅរបាំមួយចំនួនដូចជាបាយដំណើបប្រហុកចែកទុំស្វាយទុំរីឯបាត់ផ្សេងពិសេសនៅក្នុងពិធីសម្ពះគ្រូក៏មានបួនបាត់ដែរគឺបាត់ទុំ បាត់ប៉លំតិនបាត់ស្រៈបុរីនិងបាត់ប៉លាត់ខៃចំណែកបាត់សំបីនៅក្នុងសាច់រឿងវិញភាគច្រើនគឺគេខ្ចីមកពីបាត់ភ្លេងនៃវង់ភ្លេងមហោរីរីឯរឿងដែលត្រូវយកមកសម្ដែងច្រើនតែលើកយកដោយអន្លើនៃឈុតលៀននៃរឿងក្រៃថោកមកសម្ដែង តាមរៀងមកទម្រង់សិល្បៈកែននេះកម្រសម្ដែងឲ្យប្រជាជនឬក៏មហាជនឃើញណាស់គឺសម្ដែងតែក្នុងព្រះបរមរាជវាំងដើម្បីតែកម្សាន្តឬក៏ពិធីបុណ្យផ្សេងៗនៅក្នុងព្រះរាជវាំងតែប៉ុណ្ណោះដូច្នេះហើយទើបមិនសូវមានអ្នកចេះឬក៏អ្នកស្គាល់នៅទម្រង់របាំនេះប៉ុន្មានទេក្រោយមកក្នុងអំឡុងឆ្នាំ 2000 ទើបគណៈកម្មការស្រាវជ្រាវវប្បធម៌នៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលមានលោកសាស្ត្រាចារ្យពេជ្រជុំក្រវិល ជាអតីតប្រធានដែលមានជំនួសពីអង្គការយូនីស្កូផងក៏បានអញ្ជើញគ្រូដែលធ្លាប់បានហាត់របាំកែននេះនៅក្នុងព្រះបរមរាជវាំងមកបង្ហាត់សិល្បៈការនីផ្នែករបាំបុរាណនៃនាយកដ្ឋានសិល្បៈដោយបានលើកយកដោយអំលើមួយនៃរឿងក្រៃថោកមកសម្ដែងជូនភ្ញៀវជាតិនិងអន្តរជាតិទស្សនានៅក្នុងថ្ងៃទិវាវប្បធម៌ជាតិនៃមេសាឆ្នាំ2020 ក្រៀនស្ដាយក៏មានការថតផ្សាយតាមរយៈទូរទស្សន៍ជាតិកម្ពុជាហើយចាប់ពីពេលនោះមកក៏បានធ្វើឲ្យខ្មែរភាគច្រើនស្គាល់ពីរបាំនេះឡើងវិញ
ចូលលោកលោកស្រីនិងកញ្ញាទើបតែបានស្ដាប់នីតិមរតកវប្បធម៌រៀបចំជូនដោយជិនសុចិតាដែលបានលើកយកប្រភពកំណត់នៃរបាំកែនជម្រាបជូនលោកអ្នកនាងស្ដាប់លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍វត្តសំភារវត្តវិភាកនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ www.vayo.com នៅពេលនេះវត្តមាននឹងខ្ញុំអ៊ុនសុកឡារួមទាំងសកម្មភាពផ្សាយព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា